យុវជនស្ម័គ្រចិត្តគឺជាឆ្អឹងខ្នងរបស់ចលនាកាកបាទក្រហមបើឆ្អឹងខ្នងមិនរឹងមាំទេនោះធ្វើឲ្យចលនាកាកបាទក្រហមរលំរលាយទៅតាមនោះដែរដូចនេះយុវជនស្ម័គ្រចិត្តគ្រប់ផ្នែកគ្រប់ថ្នាក់ដែលរស់នៅផ្ទាល់ក្នុងមូលដ្ឋានទាំងអស់បន្តការខិតខំប្រឹងប្រែងអនុវត្តនូវទូននីតិភារកិច្ចរបស់ខ្លួនឲ្យទទួលបានជោគជ័យនេះជាការលើកឡើងរបស់លោកខូរីដាប្រធានគណៈកម្មាធិការកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ក្នុងពិធីបំពាក់កន្សែងយុវជនកាកបាទក្រហមកម្ពុជាខេត្តនៃអនុវិទ្យាល័យពោធិ៍សាត់ចំនួន50នាក់ក្នុងនោះស្រី25នាក់នារីសៀលថ្ងៃទី7ខែមិថុនាឆ្នាំ2019បន្ទាប់ពីក្មួយៗបានធ្វើការបណ្ដុះបណ្ដាលអំពីចំណេះដឹងជាមូលដ្ឋានវិជ្ជាសង្គ្រោះបឋមនិងប្រវត្តិចរណាអន្តរជាតិកាកបាទក្រហមអតីតចាន់ក្រហមអស់រយៈពេល2ថ្ងៃនោះរួចមកលោកបានថ្លែងថាយុវជនស្ម័គ្រចិត្តគឺជាកម្លាំងចលករមិនអាចខ្វះបាននិងក្លាយជាកម្លាំងការងារមនុស្សធម៌តែមួយគត់របស់ចលនាកាកបាទក្រហមនៅលើពិភពលោកហើយនៅប្រទេសកម្ពុជាដែលមានសម្ដេចកតេព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតែងតែយកចិត្តដាក់អំពីការងារមនុស្សធម៌ទូទាំងប្រទេសក្នុងនោះក៏មានខេត្តពោធិ៍សាត់យើងផងដែរលោកបានបន្តទៀតថាថ្ងៃនេះក្មួយៗសិស្សានុសិស្សអនុវិទ្យាល័យពោធិ៍សាត់ទាំង50នាក់បន្តពីបានបំពាក់កន្សែងគឺបានក្លាយទៅជាយុវជនកាកបាទក្រហមប្រចាំសាលាបម្រើការងារផ្នែកមនុស្សធម៌ជាផ្លូវការដូចនេះត្រូវអនុវត្តនូវទូននីតិភារកិច្ចនិងប្រកាន់ខ្ជាប់នូវគោលការណ៍គ្រឹះរបស់ចលនាការលើកកម្ពស់សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីនគ្រាប់មិនតាន់ផ្ទុះនិងគ្រោះថ្នាក់ចរាចរណ៍ជាដើមជាការពិតណាស់ថាវប្បធម៌ការងារស្ម័គ្រចិត្តបានចាក់ឫសយ៉ាងជ្រៅនៅក្នុងដួងចិត្តរបស់យុវជននិងប្រជាពលរដ្ឋកម្ពុជាដែលបានធ្វើឲ្យគ្រប់សកម្មភាពរបស់កាកបាទក្រហមកម្ពុជាទាំង25រាជធានីខេត្តមានការរីកចម្រើនទាំងផ្នែកការងារអភិវឌ្ឍស្ថាបនាអភិវឌ្ឍធនធាននិងការកសាងធនធានមនុស្សមានកម្លាំងគាំទ្រកាន់តែច្រើនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការឆ្លើយតបចំពោះតម្រូវការនៃគ្រួសាររងគ្រោះដោយប្រការផ្សេងៗបានទាន់ពេលវេលានិងមានប្រសិទ្ធភាពលោកបានថ្លែងបញ្ជាក់ថាអ្នកស្ម័គ្រចិត្តគឺជាអ្នកមិនទៀមទានៅសំណងតម្លៃការងារគឺជាអ្នកនៅផ្ទាល់ជាមួយប្រជាពលរដ្ឋក្នុងមូលដ្ឋានដឹងសុខដឹងទុក្ខមុនគេនិងជាអ្នកផ្ដល់ព័ត៌មានបន្ទាន់ទៅដល់អ្នកទទួលខុសត្រូវតាំងពីថ្នាក់មូលដ្ឋានរហូតដល់សាខាហេតុនេះយើងទាំងអស់គ្នាចូលចងចាំថាអ្នកស្ម័គ្រចិត្តគឺជាឆ្អឹងខ្នងរបស់ចលនាកាកបាទក្រហមបើឆ្អឹងខ្នងមិនរឹងមាំទេនោះធ្វើឲ្យចលនាកាកបាទក្រហមរលំរលាយទៅតាមនោះដែរក្នុងនាមគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសូមឲ្យយុវជនស្ម័គ្រចិត្តទាំងអស់ត្រូវតាំងចិត្តបដិញ្ញាបំពេញការងារស្ម័គ្រចិត្តមនុស្សធម៌សម្រាប់ជួយដល់ជនរងគ្រោះដោយពុំគិតចង់បានផលប្រយោជន៍ស្របទៅតាមគោលការណ៍គ្រឹះទាំង5គឺសេវាស្ម័គ្រចិត្តដែលបានចែងថាសមាគមជាតិគឺជាអង្គការសង្គ្រោះដោយស្ម័គ្រចិត្តដែលមិនមែនធ្វើសកម្មភាពដោយចង់តែបានផលចំណេញនោះឡើយ